របស់យើងគឺត្រូវបានការពារដោយច្បាប់ពេលណាដែលទិន្នន័យរបស់យើងត្រូវបានបែកសាយទៅខាងក្រៅសិទ្ធិរបស់យើងត្រូវបានគេរំលោភបំពានអានឹងវាពិបាកជាពិសេសគឺជនរងគ្រោះនៃអំពើសាបលើភេទគាត់ខ្មាស់គេខ្លាំងបើសិនជារូបភាពរបស់គាត់ត្រូវបានគេផ្សាយនៅលើបណ្ដាញសង្គមអត្តសញ្ញាណរបស់គាត់ដូចជាឈ្មោះភូមិឃុំរបស់គាត់អត់ត្រូវបានគេលាក់គឺគាត់ទទួលរងនឹងការវេប្រហារដល់ទៅពីរដងមានន័យថា re-victimization មានន័យថាជនរងគ្រោះពីរដងអាហ្នឹងគឺគាត់អត់ទុកចិត្តទី2ពិបាកក្នុងការទាមទាររកយុត្តិធម៌យុត្តិធម៌សម្រាប់ពួកគាត់មានទេពិបាកមានច្បាប់តាក់ទងតរឿងហ្នឹងទេចឹងកន្លងមកទាំងគោលនយោបាយច្បាប់ស្ដីអំពីការការពារជនរងគ្រោះពីអំពើហិង្សាតាមប្រព័ន្ធអនឡាញឬក៏តាមប្រព័ន្ធបច្ចេកវិទ្យាគឺអត់មានទេខ្ញុំនិយាយទៅអត់មានហ្មងកន្លងមកយើងឃើញមានថារដ្ឋាភិបាល digital គោលនយោបាយរដ្ឋាភិបាល digital យើងធ្លាប់ឮមានទេមានយើងមានពង្រៀងច្បាប់ស្ដីពីសន្តិសុខ cyber សន្តិសុខ cyber គឺនៅតែពង្រៀងនៅឡើយហើយមានមាត្រាមួយចំនួននិយាយអំពីការការពារនៅសិទ្ធិឯកជននិងការការពារនៅទិន្នន័យកន្លែងនេះគឺជាសំខាន់ជាចំណុចមួយដែលសំខាន់ណាស់ដែលត្រូវយកចិត្តទុកដាក់តែនៅពេលដែលច្បាប់នោះចេញសំណួរសួរថាតើអង្គភាពពាក់ព័ន្ធដូចជាក្រសួងពាក់ព័ន្ធក្រសួងសម័យក្រសួងមហាផ្ទៃក្រសួងទូរគមនាគមន៍និងប្រៃសណីយ៍ហ្នឹងគាត់មានសមត្ថកិច្ចក្នុងការធ្វើការទាំងអស់ហ្នឹងនៅរក្សាទិន្នន័យរបស់ប្រជាពលរដ្ឋគ្រប់គ្នាបាននៅទិន្នន័យរបស់យើងគឺត្រូវបានការពារដោយច្បាប់ពេលណាដែលទិន្នន័យរបស់យើងត្រូវបានបែកសាយទៅខាងក្រៅសិទ្ធិរបស់យើងត្រូវបានគេរំលោភបំពានអានឹងវាពិបាកអានឹងជាចំណុចដែលសំខាន់ផងដែរបើយើងនិយាយអំពីសិទ្ធិឯកជនភាពចឹងយើងមានផ្នែកហ្នឹងគឺយើងមានទាំងរដ្ឋធម្មនុញ្ញរបស់យើងក៏បានចែងអំពីការការពារសិទ្ធិឯកជនភាពចាយើងមានអនុសញ្ញា CEDAW ស្ដីអំពីការការពារស្ត្រីគ្រប់រូបភាពនៃអំពើហិង្សាហើយគណៈកម្មការអនុសញ្ញា CEDAW ក៏គាត់បានឲ្យអនុសាសន៍មកស្រុកខ្មែររបស់យើងឲ្យបង្កើតច្បាប់ស្ដីអំពីការការពារស្ត្រីនិងការរំលោភបំពានតាមប្រព័ន្ធអនឡាញឲ្យបានឆាប់លឿនបន្តិចខ្ញុំសូមប្រញាប់ផងដែរប្រញាប់ឲ្យក្រសួងសម័យដែលពាក់ព័ន្ធទាំងក្រសួងអប់រំទាំងក្រសួងប្រៃសណីយ៍ទូរគមនាគមន៍ក្រសួងសង្គមកិច្ចក្រសួងកិច្ចការនារីគឺត្រូវធ្វើការពង្រៀងច្បាប់ហ្នឹងឲ្យបានលឿនហើយចេញឲ្យបានលឿនដើម្បីការពារជនរងគ្រោះជាពិសេសស្ត្រីហើយជននឹងងាយរងគ្រោះផ្សេងទៀតដូចជា LGBTIQ ក៏ត្រូវការការគ្រប់គ្រងបើសិនជាមានរឿងហិង្សានឹងកើតឡើងសួរគាត់ពឹងពាក់លើអ្នកណាចឹងណាអាចចំណុចនេះគឺខ្ញុំចង់ឲ្យមានហើយចំណុចដែលសំខាន់មួយទៀតគឺទាក់ទងជាមួយនឹងការរក្សានៅសិទ្ធិឯកជនភាពហ្នឹងមិនថាអង្គការមិនថាអង្គភាពអីអីមួយចំនួនដែលគាត់ធ្វើការលើរឿងហិង្សាលើស្ត្រីនិងកុមារគាត់ត្រូវមានប្រព័ន្ធមួយដែលច្បាស់លាស់ហើយគាត់ត្រូវរក្សាទិន្នន័យរបស់ជនរងគ្រោះឲ្យបានល្អបើសិនជាឲ្យរូបថតឬព័ត៌មានរបស់គាត់បែកធ្លាយទៅដល់បុគ្គលណាក៏ដោយនឹងប៉ះពាល់ទៅដល់គាត់ខ្លាំងទៅថ្ងៃក្រោយដូចជានេះលើកមកមួយលាននាក់រហូតដល់1000ឆ្នាំទៅថាបានដែរមែនទេចាកន្លែងហ្នឹងគឺត្រូវចាក់សោទាក់ទងនឹងអង្គភាពមួយមួយទោះបីយើងធ្វើការលើបញ្ហាកុមារនិងស្ត្រីរងគ្រោះបញ្ហាផ្លូវភេទគឺត្រូវដាក់ double password ទៅលើ file មួយមួយមានតែអ្នកដែលកាន់ case ហ្នឹងទេដែលថាគាត់មានសិទ្ធិក្នុងការមើល file ហ្នឹងបុគ្គលិកផ្សេងអត់ទេកន្លងមកខ្ញុំឃើញអង្គការយើងមួយចំនួនដែរខ្ញុំនិយាយស្មោះត្រង់ពេលមានបញ្ហាអំពើហិង្សាលើកុមារីគឺមកតែឈ្មោះមកតែរូបថតមកទៅដល់បុគ្គលិកគាត់ទាំងអស់សម្រាប់ករណីហ្នឹងហើយអាជ្ញាធរក្រុងខេត្តហ្នឹងក៏ដឹងទាំងអស់ដែរការអន្តរាគមន៍បែបហ្នឹងគឺការអន្តរាគមន៍មួយដែលមិនត្រឹមត្រូវហើយវាប៉ះពាល់ទៅដល់ចិត្តកុមារហើយសម្រាប់ខ្ញុំបើថាដឹងគឺដឹងតែបុគ្គលម្នាក់ហ្នឹងហើយ case ហ្នឹងគឺគាត់អ្នកកាន់គឺគាត់មាន password បាក់តែ case ហ្នឹងទេអញ្ចឹងតែអ្នកផ្សេងដទៃគឺដឹងព័ត៌មានទាំងអស់គឺថាខ្ញុំបានបិទមុខគាត់តែឈ្មោះនៅពេញដែរអញ្ចឹងកន្លែងនេះគឺជាបញ្ហាសំខាន់ហើយបញ្ហាធ្ងន់ធ្ងរមែនទែននៅពេលដែលសិទ្ធិឯកជនឬក៏ទិន្នន័យរបស់យើងអត់ត្រូវបានការពារដូចច្បាប់។